ហើយ មកភ័ក្រទាំងអស់គ្នាចាថ្ងៃនេះនាងខ្ញុំបានយកអំណោយជូនដល់លោកតាលោកយាយដែលជនក្រីក្រដែលគាត់អត់មានកូនចៅអញ្ចឹងណាហើយថ្ងៃនេះសប្បាយមែនទែនដល់ថ្ងៃនេះគឺជាលើកទី1លើកទី1របស់នាងខ្ញុំដែលបានជិះរទេះសេះពួកអីទៅផ្ទះពួកគាត់លោកតាលោកយាយគឺគាត់មិនអាចយកឡានចូលបានទេពួកអីផ្លូវវាពិបាកអញ្ចឹងជិះរទេះសេះមានអារម្មណ៍ថាសប្បាយ ខ្លាំង សប្បាយខ្លាំងមែនតើចាមើលមើលមើលរទេះសេះមើលរទេះសេះចាសប្បាយមែនតើចាហើយថ្ងៃនេះនាងខ្ញុំជាមួយនឹងបងប្រុសថ្ងៃនេះនាងខ្ញុំជាមួយនឹងបងប្រុសចិនរបស់នាងខ្ញុំហ្នឹងគឺយកអំណោយជូនដល់តនិយាយគឺ5គ្រួសារចាហើយជូនទៅដល់គាត់ចាបងប្អូនមើលមើលនេះនាងខ្ញុំអង្គុយខ្លាចទៅដួលហើយសប្បាយមែនតើឃើញថាលើកទី1លើកទី1របស់នាងខ្ញុំហើយចាហើយសូមអរគុណដល់អរប្រេទាំងអស់គ្នាសូមអរគុណដល់អរប្រេទាំងអស់គ្នាណាចាហើយអូននិយាយគេខ្លះមានអារម្មណ៍យ៉ាងម៉េចដែរ ថ្ងៃនេះគឺសប្បាយខ្លាំងព្រោះនេះលើកទី1ទីទេបាទមានអារម្មណ៍ថារៀងភ័យតិចតិចទេតែអត់អីទេ យើងតែពួកយើងយើងសប្បាយចិត្តណាយើងសប្បាយ ហ្នឹងហើយសប្បាយខ្លាំងណា ទោះបីជាផ្លូវពិបាកយ៉ាងណានេះគឺនេះគឺជាទឹកចិត្តរបស់យើងទាំងអស់គ្នាចាដើម្បីជូនពួកគាត់អីចឹងណាចាហើយតែក៏យកសំមកគាត់សោះ អត់មានអីទេសប្បាយខ្លាំងណា សប្បាយខ្លាំង ទូគាត់ទូគាត់下下一次去谁想去 call 我們 ហើយគាត់បងប្រុសរបស់នាងខ្ញុំចង់និយាយថាលើកក្រោយគាត់នឹងទៅទៀតតើមានបងប្អូនចង់ទៅជាមួយរូបនាងខ្ញុំអត់ចាអើតុកតុកចង់ទៅជាមួយរូបនាងខ្ញុំអត់ចាអរគុណច្រើនណាអរគុណច្រើនជាតែ